dương mơ từ lời ca vừa bạch trạch mini bạch trạch nhớ chắc dương mơ từ lời ca design cà phê để dương miền sạch còn tha haiផលិតផលរបស់យើងតម្លៃរបស់យើងមានន័យថាអ្នកប្រើប្រាស់គាត់អត់អាចមានសិទ្ធិបញ្ជាទិញបានទេគាត់គ្រាន់តែឃើញពី website របស់យើងអញ្ចឹងដើម្បីធ្វើការងារទៅលើបានយើងមានបង្កើត folder បង្កើត file HTML CSS រួចហើយលោកគ្រូក៏បាន link CSS file រួចហើយដែរអញ្ចឹងក្នុងនេះដើម្បីធ្វើការបានឥឡូវយើងដាក់ title អានេះយើងធ្វើការទៅលើ home page មុនអញ្ចឹង title លោកគ្រូដាក់ home page ហើយ home page ហ្នឹងគឺមកផ្ទាំងនេះអញ្ចឹងមកផ្ទាំងនេះគឺមានន័យគ្រប់គ្រាន់ហើយសម្រាប់ការងាររបស់យើងដែលយើងមាន link home link service contact ហើយនឹង our team យើងមាននៅក្នុង home page ហ្នឹងគឺ show ទៅកាន់អ្នកប្រើប្រាស់មើលឃើញទាំងអស់រួចរាល់ហើយអញ្ចឹងជំហានដំបូងដើម្បីបង្កើតវាបានយើងទាំងអស់គ្នាត្រូវមើលខាងលើគេមានជា menu bar សម្រាប់ចុចខាងឆ្វេងនេះគេមានរូប icon ហើយនឹងអក្សរឈ្មោះហាងកាហ្វេខាងស្ដាំគឺជា link ដែលយើងអាចចុចទៅកាន់page ផ្សេងអញ្ចឹង page នេះវានៅខាងក្រោមនេះស្រាប់ហើយអញ្ចឹងយើងមើលទាំងអស់គ្នាអញ្ចឹងទី1យើងរចនាបទទៅលើ menu មុនអញ្ចឹងយើងចូលក្នុង body អញ្ចឹងជាទូទៅដើម្បីរចនាបទ menu យើងត្រូវប្រើ tag មួយឈ្មោះថា now អញ្ចឹង now គេប្រើសម្រាប់នៅពេលដែលយើង design ទៅលើ menu នេះយើងចាំណាអញ្ចឹងអានេះជាប្រភេទ semantic website ដែលគេត្រូវការប្រើវាហើយបើយើងអត់ប្រើវាទេគឺយើងក៏អាចប្រើបានដែរប្រើ div ធម្មតាអញ្ចឹងលោកគ្រូអត់បញ្យល់អីច្រើនទេគឺយើងចាំថាដើម្បីសរសេរ menu គឺយើងប្រើ now អញ្ចឹងនៅក្នុង now ហ្នឹងបើសិនជាករណីយើងធ្វើ mini តូចអញ្ចឹងទេយើងអត់ត្រូវការប្រើ menu ច្រើនទេយើងមិនបាច់ចាំដាក់ឈ្មោះសម្គាល់ class now ហ្នឹងក៏បានឬក៏យើងដាក់ក៏បានដែរអញ្ចឹងលោកគ្រូដាក់សម្គាល់ចុះណាការពារអញ្ចឹងយើងដាក់ថា class menu bar អញ្ចឹងឲ្យឈ្មោះវាថា menu bar អញ្ចឹងនៅក្នុង menu bar ហ្នឹងមានន័យថា class now ហ្នឹងវាគ្រប់គ្រងទៅលើនេះធាតុទាំងពីរធំនេះខាងឆ្វេងជា logo ខាងស្ដាំជា link សម្រាប់ឲ្យយើងចុចអញ្ចឹងនៅក្នុងហ្នឹងយើងត្រូវប្រកាសធាតុមួយទៀតដើម្បីផ្ទុក icon logo ឬក៏ link ខាងស្ដាំដៃអញ្ចឹងនាំឲ្យយើងបានប្រកាសខាងឆ្វេងដៃយើងដាក់ថា class logo អញ្ចឹងគ្រូដាក់ dot logo ជាទម្រង់កាត់យើង enter ទៅនាំឲ្យយើងសរសេរបាន div class logo ណា class logo យើងប្រកាសឈ្មោះមួយឈ្មោះថា logo អញ្ចឹងកន្លែងហ្នឹងយើងអាចបង្ហាញជាអក្សរអីគេ I coffee I ដាក់អក្សរតូច I coffee អញ្ចឹងយើងទៅមើលលទ្ធផលរបស់យើងសិនអូខេបាទអញ្ចឹងយើងបាននេះខាងឆ្វេងដៃនេះមួយឯងខាងឆ្វេងដៃនេះឈ្មោះថា I coffee អូខេតោះអញ្ចឹងយើងមើលបន្តទៀតអញ្ចឹងយើង design ខាងស្ដាំដៃសម្រាប់ menu link អញ្ចឹងmenu link សម្រាប់ចុចនេះគឺវាត្រូវការប្រកាស div មួយទៀតដែរដោយសារវានៅក្នុង class ផ្សេងមួយទៀតណាអញ្ចឹងយើងត្រូវដាក់អីគេ class menu យើងដាក់ class menu ទៅទេអញ្ចឹង enter អញ្ចឹងមានន័យថាយើងសម្រាប់គ្រប់គ្រងទៅលើ
menu ចឹងមានន័យថានៅពេលដែលយើងធ្វើ link ចុចសម្រាប់ menu វាមានធាតុ3រត់បដិញគ្នាដែលយើងប្រើ UL AL ហើយនឹង AI ហើយនឹង A ចឹងនាំឲ្យយើងបាន UL ធាតុមេធំតបមកយើងហៅ list សម្រាប់ចុចមក LI ចឹងនៅក្នុង LI ហ្នឹងវាគ្រប់គ្រងទៅលើធាតុ A សម្រាប់ link យើងភ្ជាប់ទៅកាន់ទំព័រ page នីមួយនៅក្នុងហ្នឹងណាចឹងក្នុងហ្នឹងយើងអត់តន់ដឹងថាភ្ជាប់ទៅណាទេយើងចន្លោះចោលបែបនេះហើយបន្ទាប់មកយើងដាក់អីគេទី1គឺ home ណាយើងសេសតូចសិនមកចាំយើងសម្រួលតាមក្រោយតមកទៀតមានន័យថានេះយើងនៅពេលដែលសរសេរលទ្ធផលយើងចេញមកបាន home មួយនេះណាអញ្ចឹងដើម្បីបានវាបន្តទៀតយើង copy អាហ្នឹងមកចាប់ពី LI យើងដាក់ដេញក្រោមគ្នាបានគ្រប់របស់យើងការងាររបស់យើងមាន4យើងផាសវាមកណាបាទ1 2យើងផាសវាបន្តទៀត3 4អូខេនេះអញ្ចឹងយើងបាន LI 4ហើយយើងចេញ home 4ដងហើយអញ្ចឹងយើងគ្រាន់តែចូលទៅកែវាមកអញ្ចឹង home ហ្នឹងមានន័យថា service and ទី3 contact us សេអសតូចក៏បានបាទ contact us នឹងចុងក្រោយគេ our teamនេះអញ្ចឹងយើងបាន link នេះមកហើយតោះឥឡូវយើងចង់ដឹងថាហេតុអីក៏វាសរសេរទៅវាអត់តទៅមុខបាទអញ្ចឹងយើងចូលទៅ CS យើងមកហើយយើងដាក់ background មើលមកមានន័យថាមិនក៏ iCoffee វានៅលើហើយនេះនៅក្រោមអញ្ចឹងយើងចូលស្វែងយល់បន្តិចទៅមិញថងនេះ iCoffee នេះគឺជា logo នេះ class logo អញ្ចឹងយើងចូលមើលថាក្នុងហ្នឹងហេតុអីក៏វាទៅជាអញ្ចឹងយើងដាក់ dot logo រូបយន្តមួយខាងក្រៅណាអញ្ចឹងយើងដាក់ background color មើលតើអាហ្នឹងវាមានប្រវែងប៉ុន្មានបាទណែអញ្ចឹងមានន័យថានៅពេលដែលយើងប្រកាស div នេះយើង div មួយមានន័យថាវាគេហៅថាវាជា block element គឺជាធាតុមួយដែលសម្រាប់វារត់តាមទឹកដេកតែឯងហ្មងណាមួយធាតុហ្នឹងពេញផ្ទៃអេក្រង់ទឹកដេកហ្នឹងហ្មងអញ្ចឹងវាអត់អោយអ្នកណាទៅជ្រៀតចូលកន្លែងវាបានទេធាតុ div ហ្នឹងអញ្ចឹងលុះត្រាតែយើងចេះប្រើចេះកំណត់វាកំណត់ប្រវែងកំណត់តឹងគេហៅថាជាប្រភេទ block element ក្នុងហ្នឹងអញ្ចឹងបានវាអូតូទៅអញ្ចឹងតោះយើងមើលពីវិធីសាស្ត្រប្រើតទៀតអញ្ចឹងអានេះយើងទុកប៉ុណ្្នឹងសិនយើងចូលរចនាវាអញ្ចឹងទី1យើងត្រូវរចនាបទទៅលើអីគេវិញអីគេមុនបាទអញ្ចឹងយើងត្រូវរចនាបទទៅលើនេះ class now menu bar នេះ menu bar អញ្ចឹងយើងហៅ class វាមកហើយលោកគ្រូសុំលុបអានេះចេញនេះគ្រូគ្រាន់ឧទាហរណ៍ឲ្យគ្នាយើងមើលមួយទេតែហេតុអីបានវាមិនតទៅឲ្យយើងដោយស្វ័យប្រវត្តិដោយសារវាជាប្រភេទ block element តាមទឹកដេកអញ្ចឹងមានន័យថាវាស៊ីដាច់ទៅតឹងអេក្រង់អញ្ចឹងយើងហៅមកលោកគ្រូ copy មិញយើងហៅ class យើងត្រូវសេក្នុងគ្នាអញ្ចឹងមកអញ្ចឹងមានន័យថាម៉េចទី1យើងចង់បានកម្ពស់ប៉ុន្មានកម្ពស់របស់បារបស់យើងណាអញ្ចឹងយើងប្រើ high 60 pixel ឧទាហរណ៍អញ្ចឹង width បើយើងអត់កំណត់ថា website យើងចង់បានទំហំផ្ទៃប៉ុណ្ណាទេយើងចង់បានពេញមកអេក្រង់កុំព្យូទ័រនៅពេលដែលយើង run code យើងបើកទៅឃើញពេញយើងដាក់
100% អញ្ចឹងមកវាពេញអេក្រង់កុំព្យូទ័ររបស់យើងនៅក្នុងហ្នឹងឬក៏យើងអាចកំណត់ width ទំហំ website របស់យើងប្រើការយើងធ្វើតែអីគេ1000 pixel តោះឥឡូវយើងតេស្តមើល1000 pixel បាទតបមកទៀតយើងកំណត់ background color ឲ្យវាមកដើម្បីមើលចឹង background color យើងជ្រើសរើសពណ៌មួយមកអូខេលោកគ្រូយកពណ៌មួយនេះចុះចឹងthìយើងអាចមានសិទ្ធិដាក់ពណ៌ដែលមើលទៅសមសួនបានណាចឹងនេះចឹងនៅពេលដែលយើងយកទៅតឹង1000 pixel បែបនេះមានន័យថាការងារឬក៏ website របស់យើងនឹងកំណត់ទូទៅទំហំ1000 pixel ហើយវាស្ថិតនៅគៀនខាងឆ្វេងបើកាលណាវានៅគៀនខាងឆ្វេងយើងមានរឿងត្រូវធ្វើទៀតធ្វើម៉េចឲ្យវាលោតចំកដាលនៃអេក្រង់ហ្នឹងណា1000 pixel ជាងឧទាហរណ៍ក្នុងហ្នឹងយើងចង់ឲ្យវាលោតចូលកដាលអញ្ចឹងយើងដាក់អីគេយើងមានអីគេ margin auto អញ្ចឹងយើងកំណត់វាបែបនេះមកវានឹងលោតចូលកដាលហើយមិនមែនយើងប្រើឲ្យតែចង់ទៅកដាលយើងប្រើតែ margin auto មួយមុខទេណាយើងមាន property ច្រើនទៀតពេលខ្លះ margin auto ហ្នឹងវារុញទៅយើងអត់ដឹងខ្លួនយើងរុញអត់ទៅទេហើយដូចខាងលើនេះវាអត់ស៊ីវាអត់ចូលកែមដល់គៀនខាងលើឲ្យយើងហើយយើងអត់បានបញ្ជាវាឲ្យកំណត់ margin ធ្លាក់មកក្រោមផងវាធ្លាក់អញ្ចឹងក្នុងហ្នឹងយើងត្រូវចូលទៅកែកូដ CS របស់យើងដែរអញ្ចឹងក្នុងហ្នឹងយើងត្រូវកំណត់ទូទៅរួមយើងដាច់ខាតមុននឹងចាប់ផ្ដើមយើងត្រូវដាក់សញ្ញាផ្កាយបែបនេះរួមបែបនេះមកអញ្ចឹងមានន័យថាក្នុងនេះយើងដាក់ថាឥឡូវយើងចាំផ្ទៀងមើលកូដរបស់គ្នាដល់ពេលដែលយើងសរសេរទីមួយយើងដាក់ margin auto សុំទោស margin 0មានន័យថាយើងអត់ត្រូវការតម្លៃឃើញវាអង្គឡើងលើកន្លែងនេះ margin 0តម្លៃដែលយើងអត់បានកំណត់ហ្នឹងគឺវាសុំទោសគឺវានឹងលោតមកឲ្យយើងនៅទីតាំងដើមវិញនេះវាទៅដល់កែមខាងលើអញ្ចឹងមួយទៀតយើងត្រូវកំណត់ទៀត padding អញ្ចឹង padding ហ្នឹងគឺសំដៅទៅលើគម្លាតរវាងធាតុផ្នែកខាងក្រៅសំទោសផ្នែកខាងក្នុងជាមួយនឹងអក្សរមានន័យថាបែបម៉េចមានន័យថាអក្សរយើងនេះវានឹងមានគម្លាតពីលើទៅក្រោមពីឆ្វេងទៅស្ដាំបែបនេះចន្លោះរវាងកែមធាតុដែលយើងកំណត់ហ្នឹងធៀបទៅនឹងអក្សរអញ្ចឹងយើងដាក់0សិនមកតមកទៀតនៅក្នុងហ្នឹងយើងត្រូវកំណត់ font ទូទៅសម្រាប់ website របស់យើងដែរករណីដែល browser បើកទៅយើងអត់មានន័យថាកន្លែងណាដែលយើងអត់កំណត់ឲ្យវាលោតទៅ font យើងរើស font មួយមក Times New Roman នេះជំរើសនេះ Times New Roman Times and Serif អញ្ចឹងវាឲ្យវា support ជាមួយ Times New Roman បើមានខ្មែរវានឹងចាប់ទាញទៅ Serif បែបនេះបើសិនជាវាអត់មាន font Times New Roman អីចឹងទៅវាចាប់ទៅលើ font មួយនេះអញ្ចឹងនៅពេលដែលយើងកំណត់ចឹងហើយនេះលទ្ធផលយើងចេញបានបែបនេះអញ្ចឹងយើងចូលទៅមើលទៀតថាធ្វើម៉េចដើម្បីឲ្យអក្សរហ្នឹងវាញែកចេញទៅខាងសងខាងដូចគ្នាអញ្ចឹងក្នុងហ្នឹងយើងចូលទៅកាន់កូដយើងទៀតមកតោះអញ្ចឹងអានេះមានន័យថាយើងហៅប្រាប់ menu bar របស់យើងត្រូវការធាតុដែលនៅក្នុងហ្នឹងឲ្យវាញែកចេញពីគ្នាអញ្ចឹងក្នុងហ្នឹងវាមាន
property មួយដែលយើងត្រូវប្រើគឺប្រភេទ display ហ្នឹងគឺយើងសម្រាប់បង្ហាញជាប្រភេទធាតុយើងដែលយើងចង់ឲ្យវាចេញជារូបរាងបែបម៉េចអញ្ចឹងក្នុងនេះយើងប្រើ display flex បាទបងចំណាំអញ្ចឹង display flex នេះមានន័យថាយើងចាប់ផ្ដើមប្រវែធាតុឲ្យវារៀបតាមទិសដេកណាឲ្យតែយើងប្រើ display flex ឲ្យវាចាប់ផ្ដើមប្រវែធាតុឈរទាំងអស់ហ្នឹងវាទៅតាមទិសដេកតទៅទៀតដេកឲ្យវាមិនតាន់គ្រប់គ្រងវាអត់គ្រប់គ្រាន់ទេវាអត់តាន់ញែកឲ្យយើងអញ្ចឹងយើងដាក់ប្រាប់វាថាម៉េចអញ្ចឹងវាមាន property មួយទៀតឈ្មោះថា justify content អញ្ចឹងតម្លៃរបស់វាមាន baseline center and first baseline flex and អញ្ចឹងតម្លៃរបស់វាមានច្រើនណាស់អញ្ចឹងអ្វីដែលយើងត្រូវការឲ្យវាញែកសងខាងបើកាលណាញែកសងខាងយើងអាចប្រើពាក្យនេះ space between ណា space between ឲ្យវាញែកសងខាងឬក៏ space around ក៏បានដែរគ្រាន់ថា space around ហ្នឹងវាកណនាទាំងផ្ទៃជុំវិញរបស់ធាតុរបស់យើងទៀតអញ្ចឹងយើងសាកល្បង space between ហើយយើងមើលលទ្ធផលទាំងអស់គ្នានេះអញ្ចឹងនេះអញ្ចឹងយើងមើលមកឃើញថាយើងអាចញែកបានហើយធាតុទាំងពីរហ្នឹងឲ្យនៅសងខាងគ្នាហើយណាដោយឡែកអានេះវានៅតែឈរដែរយើងមិនទាន់គិតឥឡូវយើងមើលអានេះមួយសិន i coffee logo នេះដោយសារវានៅលើអញ្ចឹងយើងចង់ឲ្យវាមកកដាលទិសឈរកដាលបែបនេះយើងទៅដូរនៅក្នុងមិញតទៀតអញ្ចឹងដោយសារនេះ display flex នេះវាមានកូនចៅវាសរសេរយើងត្រូវការ3ហ្មងធាតុទាំង3ហ្នឹងនៅពេលដែលយើងចង់ឲ្យវាលោតចូលកដាលណាអញ្ចឹងយើងដាក់ថា align item ណា center អញ្ចឹងនៅពេលដែលយើងកំណត់ទៅឃើញនេះ i coffee វាលោតមក i coffee វាលោតមកកដាលឲ្យយើងហើយអាខាងនេះក៏វាលោតឲ្យកដាលដែរក៏ប៉ុន្តែដោយសារវាមាន link ច្រើននៅក្នុងហ្នឹងវាមើលអត់ឃើញថាកដាលទេអញ្ចឹងយើងចូលទៅកែប្រែវាទៀតណាយើងធ្វើម៉េចឲ្យ link នឹងដេកបានតោះអញ្ចឹងយើងមានរូបមន្តយើងឯងថាដើម្បីឲ្យធាតុណាមួយទៅដើរតាមទិសដេកប្រវែឲ្យវាទៅដេកយើងប្រើ display flex អញ្ចឹងនាំឲ្យយើងសរសេរបានបន្តទៀតអញ្ចឹងនេះអា class នេះយើងដាក់ឈ្មោះអីគេនេះអា link នេះយើងចូលទៅមើលឈ្មោះរបស់យើងអញ្ចឹងយើងដាក់ឈ្មោះថា menu អញ្ចឹងយើងចូលសរសេរមកត menu យើងហៅវាមិនហៅវាដដែលមកវិញមកអញ្ចឹងយើងអាច copy យកមកប្រើបានណាអញ្ចឹងក្នុងនេះយើងមកមើលលទ្ធផលរបស់យើងអញ្ចឹងមកមើលលទ្ធផលរបស់យើងឃើញថាក្នុងនេះវាអត់ flex ឲ្យយើងទេបាទអញ្ចឹងដោយសារអីគេដោយសារវាចូលអត់តន់អស់នេះ menu UL អញ្ចឹងអានេះវានៅក្នុងធាតុ UL មួយទៀតណាតោះអញ្ចឹងយើងបន្ថែមមក UL ទៅនេះមកបាទហើយយើងមើលលទ្ធផលរបស់យើងនេះអញ្ចឹងវាចាប់ដើមប្រវាយឲ្យយើងហើយអញ្ចឹងក្នុងនេះយើងប្រើ space between ក៏បានយើងប្រើ center ក៏បានណាយើងដូចគ្នាកន្លែងនេះអញ្ចឹងយើងយក space between សិនមកតមកទៀតការងារដែលត្រូវធ្វើគឺបន្តទៀតគឺយើងដោះ link list នេះ list ខ្មៅចុចអញ្ចឹងយើងអាចរំលឹកទៅលើកន្លែង list បង្ហាញជាលេខជាបញ្ជីចុចដែលយើងធ្លាប់រៀនកាលនៅក្នុង HTML អញ្ចឹងក្នុងហ្នឹងគឺវាតាក់ទងទៅលើគេអញ្ចឹងយើងអាចហៅកន្លែងនេះមកវិញមក li ណាក្នុងហ្នឹង li យើងបន្ថែមនៅក្នុងនេះក៏បានដែរយើងសេក្នុង UL ក៏បានវាស្គាល់ដូចគ្នាអញ្ចឹងយើង list យើងដាក់ថា list style ក្នុងហ្នឹងយើងអាចប្រើបានពីរ list style Thai ក៏បាននេះ
ឃើញ list style Thai ក៏បាន list style ទេក៏បានយើងអត់ត្រូវការសញ្ញាចុចនឹងទេអញ្ចឹងយើងត្រូវការដោះវាចេញអញ្ចឹងយើងប្រាប់វាថា list style ទៅ none តទៅទៀតនៅក្នុងនេះអក្សរហ្នឹងវាជាប់បន្ទាត់យើងដឹងហើយតែកាលណាប្រើ A វាមានបន្ទាត់មកពីក្រោមហើយ link ណាអញ្ចឹងយើងនាំឲ្យយើងបានមក dot menu A ហ្នឹងគឺអីគេមិញlink នៅពីក្រោម link នៅពីក្រោមគឺអីគេ underline អញ្ចឹងយើងអត់ប្រើពាក្យថា underline អញ្ចឹងវាអត់មាន property ឈ្មោះ underline ចេះទេអញ្ចឹងវាមានពាក្យ property វាមួយទៀតគឺ text decoration ណា text decoration វាមានតម្លៃវានេះតម្លៃនេះអានេះសញ្ញាចុចមានសញ្ញា dash dot double line through អីចឹងមកណាវាមានច្រើនអញ្ចឹងយើងអត់ត្រូវការពីក្រោមទេយើងដាក់តម្លៃវាណាន់ដែរមកក្នុងហ្នឹងតែកាលណាយើងជ្រើសរើសណាន់វាដោះបន្តឲ្យយើងហើយតោះឥឡូវយើងឃើញថាលទ្ធផលរបស់យើងវាបាត់តាមអ្វីយើងត្រូវការក៏ប៉ុន្តែយើងចង់បានបន្ថែមទៀតគឺឲ្យអក្សរហ្នឹងវារីកគម្លាតឆ្ងាយពីគ្នារវាងនេះ link នីមួយយើងឃើញថា link home ហើយនឹង service នេះវាស្អិតជាប់គ្នាអញ្ចឹងយើងចូលទៅអីគេនេះ URL របស់យើងមកអញ្ចឹងនៅក្នុង URL ដោយសារយើងប្រើ display flex ក្នុងហ្នឹងយើងអាចប្រើជាមួយ gap នេះសម្រាប់យើងគម្លាតរបស់ធាតុដូចគ្នាណានៅពេលយើងប្រើធាតុយើងអាចដាក់គម្លាតឲ្យវា20 pixel អញ្ចឹងយើងចង់បានឲ្យវាមានគម្លាតរវាងlink នីមួយហ្នឹងគឺ20 pixel បែបនេះចឹងនេះអញ្ចឹងយើងបាន menu ប៉ុណ្ណឹងណាអញ្ចឹងយើងមើលបន្តទៀតអញ្ចឹងការងារបន្តទៀតគឺដាក់អក្សរហ្នឹងឲ្យទៅជាអក្សរធំទាំងអស់អញ្ចឹងអក្សរធំទាំងអស់ហ្នឹងដោយសារវាស្ថិតនៅក្នុងតែ menu ទេអត់ពាក់ព័ន្ធនឹង logo ទេអញ្ចឹងវាមិនយើងមិនអាចសរសេរក្នុង menu bar ទេអញ្ចឹងយើងសរសេរក្នុង URL យើងប្រាប់ URL ថានៅក្នុងឲ្យតែក្នុង URL ហ្នឹង menu ហ្នឹងគឺត្រូវការអក្សរធំអញ្ចឹងពាក្យវាគឺtext transform បាទនេះ property text transform វាមាននេះឲ្យអក្សរតូចទាំងអស់ហើយនិងអក្សរធំទាំងអស់យើងយកបើសិនជាចង់បំលែងទៅអក្សរធំយើងយក upper case មកបើសិនជាចង់បំលែងពីធំទៅតូចយើងយក lower case មកឥឡូវលោកគ្រូយក upper case ដើម្បីឲ្យ menu របស់យើងបំលែងទៅជាអក្សរធំណាតោះមួយទៀតយើងឃើញថាពណ៌អក្សរយើងចង់បដូរពណ៌អក្សរដោយសារអក្សរទាំង logo ទាំង link របស់យើងគឺមានពណ៌ផ្ទៃពណ៌សអញ្ចឹងយើងអាចដាក់អីគេកំណត់ទៅក្នុង menu bar មួយមកអញ្ចឹងឲ្យតែធាតុដែលមានអក្សរក្នុង menu bar វាច្បាស់ជាលោតទៅពណ៌សហើយនៅពេលដែលយើងសរសេរក្នុង menu bar color បាទគ្រូអត់យកវាយយកពណ៌នេះវាស្តៀងសដែរអូខេវាអត់ទៅដល់ menu បាទតែអញ្ចឹងក្នុងនេះក៏យើងចូលទៅកាន់បាទចង់ឲ្យវាឆ្លងដែរយើងដាក់អីគេ dot menu នៅនេះមកអូខេនៅតែអត់មកអញ្ចឹងជំរើសយើងមួយទៀតគឺយើងសរសេរម្ដងទៀតនៅក្នុង URL URL អត់ស្គាល់ទៀតណា
khê tao chân dương vô tao đã nơiក្នុង A មកកុំអោយខុសណាយកទៅដាក់នៅក្នុង A នេះហ្មងតាដោយសារអក្សរហ្នឹងជារបស់ A តែម្ដងនេះចំមកឡើងខុសហើយបាទណាអញ្ចឹងយើងបានអក្សរពណ៌អក្សរដែរណាក្នុងនេះហើយ background យើងដាក់ពណ៌ឲ្យស៊ីសមជាហាងកាហ្វេដ៏ modern របស់យើងតោះមួយទៀតយើងរចនាប័ទ្មទៅលើ logo សុំទោសទៅលើរូបភាពអញ្ចឹងគ្នាយើងត្រូវយករូបភាពយកមកហើយលោកគ្រូមានរូបភាពរួចហើយដែលនៅក្នុង folder នៅពេលដែលយើងដាក់រូបភាពយើងត្រូវបង្កើត folder image មួយសម្រាប់ទុករូបភាពណាហើយលោកគ្រូមានរូបភាពរួចហើយដើម្បីសម្រាប់ដាក់វាណាចឹងដើម្បីដាក់រូបភាពនេះបានទីមួយយើងមើលទៅលើការងាររបស់យើងអានេះវាមានផ្ទៃធំបែបនេះហើយវាមានតតឹងអញ្ចឹងតតឹងប៉ុណ្ណឹងលើយើងអាចកំណត់បានហើយប៉ុណ្ណឹងអញ្ចឹងយើងត្រូវធ្វើម៉េចយើងត្រូវបើក section ថ្មីមួយទៀតសម្រាប់ធ្វើវាអញ្ចឹងយើងឡើងពាក់ព័ន្ធនឹង menu bar នេះហើយយើងសរសេរថ្មីក្រោមអញ្ចឹងនៅក្នុងនេះយើងនឹងសរសេរsection ថ្មី section នេះគឺមានន័យថាកន្លែងសម្រាប់យើងផ្ទុកweb របស់យើងផ្ទុក content របស់យើង content ធំបាទអញ្ចឹងលោកគ្រូដាក់ថា section អញ្ចឹងហើយ section នេះក៏ដាក់ឈ្មោះដែរដោយសារអានេះយើងតាំង section ទី1 section ទី2ទី3ទី4បាទសម្រាប់ផ្ទុកធាតុធំអញ្ចឹងមកអញ្ចឹងយើងដាក់អីគេ section អញ្ចឹង section យើងដាក់ឈ្មោះឲ្យវាមកដាក់ឈ្មោះថា section class អញ្ចឹងដោយសារវាជារូបភាពមកធំអញ្ចឹងយើងដាក់ថា cover បែបនេះមក class cover ណាតទៅទៀតនៅក្នុងហ្នឹងយើងឃើញថារូបភាពគេយកវាធ្វើជា background បើទៀតក្នុងនេះវាមានអក្សរធំបន្តិចតូចអីចឹងមកពណ៌ផ្សេងគ្នាហើយមានប៊ូតុងចុចទៀតអញ្ចឹងយើងត្រូវធ្វើបែបម៉េចអញ្ចឹងក្នុងហ្នឹងយើងចូលមកទី1យើងចូលទៅកំណត់បណ្ដោយកម្ពស់ section របស់យើងសិនមកហើយយើងដាក់រូបភាពអីឲ្យហើយសិនមកចាំយើងធ្វើការងារតទៀតតោះយើងចូលមកក្រោមអញ្ចឹងវិញយើងដាក់ឈ្មោះថា cover អញ្ចឹងដោយសារ background នៅក្នុងនេះយើងប្រើអីគេ width បាទអញ្ចឹងយើងប្រើ width 1000 pixel ការងារ website របស់យើងបន្តមកទៀតយើងកម្ពស់យើងដាក់ខ្លួនឯងចង់បានប៉ុណ្ណា500 pixel នេះទំហំពីនេះយើងស្មានណាថាការងាររបស់យើងត្រូវការរូបប៉ុណ្ណាតមកទៀតយើងចាប់ផ្ដើមដាក់ background image ភាសាយើងចង់ដាក់រូបភាពពីក្រោយហើយ property ហ្នឹងឈ្មោះថា background image ហើយយើងត្រូវតែមាន link URL ហ្នឹងគឺ link ណា link រូបភាពរបស់យើងនឹងឯងយើងចុច slash មួយទៅហើយវានឹងមានបង្ហាញ folder image ឲ្យយើងហើយយើងមានរូបភាពដែលយើងត្រូវការចុចលើវាមកហើយយើងចាំទៅមើលលទ្ធផលអញ្ចឹងក្នុងហ្នឹងយើងឃើញថាយើងបានលទ្ធផលមកក៏ប៉ុន្តែរូបភាពយើងវាអត់លោតចំកដាលស្អាតឲ្យយើងវាទៅចំហៀងឆ្វេងបែបនេះអញ្ចឹងយើងត្រូវការរចនាប័ទ្មមួយចំនួននៅក្នុងហ្នឹងអញ្ចឹងក្នុងហ្នឹងយើងហៅទៀតហើយយើងប្រើ background image យើងត្រូវរចនាប័ទ្មបន្ថែមឲ្យដើម្បីឲ្យវាមានសោភ័ណភាពអត់ឲ្យវាទៅនៅគៀនអញ្ចឹងទេអញ្ចឹងទី1យើងប្រើគេ background position property វាដែលយើងត្រូវដាក់ចាំទាំងអស់គ្នាposition មានន័យថាទីតាំងហ្នឹងធៀបនឹងធាតុដែលយើងបានកំណត់ហ្នឹងឲ្យវាលោតចូលលោតចំកដាលហ្នឹងហ្មងឲ្យវាចំកដាលអត់ឲ្យវាញែកវាទៅណាតមកទៀត background repeat អញ្ចឹង repeat នេះមានន័យថាឲ្យវាធ្វើត្រាប់យើងប្រហែលម្ដងបើរូបហ្នឹងវាអត់ពេញធាតុយើងទេវានឹង repeat ច្រើនដងហើយបើយើងអត់ប្រាប់វា repeat ត
គុណ10គុណ3ឲ្យពេញធាតុពេញ deal យើង1000 pixel ហ្នឹងហ្មងអញ្ចឹងយើងដាក់ no repeat មកដោយសារយើងចង់បានរូបមួយស្លឹកទេតមកទៀតយើងមាន property ទៀត background ដដែលគឺ background size ហ្នឹងយើងមានពីរតម្លៃ content cover ដែលយើងកំណត់ content នេះមានន័យថារូបភាពយើងប៉ុណ្ណាវាទៅប៉ុណ្ណឹងបើ cover មានន័យថាវាបរិពេញទំហំធាតុរបស់យើងវាសេរីឲ្យយើងចំមកល្មមការងាររបស់យើង1000 pixel high 500បាទអញ្ចឹងយើងឆ្ងល់ទៀតហើយថាហេតុអីក៏ធាតុរបស់យើងនេះរូបរបស់យើងវានៅតែមិនលោតទៅចំកណ្ដាលដោយសារធាតុដែលយើងប្រកាសហ្នឹងយើងអត់បានកំណត់ឲ្យវាលោតចូលកណ្ដាលទេដោយសារយើងខ្វះអីគេយើងចាំហើយយើងចង់ឲ្យវាលោតចូលកណ្ដាលយើងប្រើ machine auto នេះ machine auto អញ្ចឹងយើងប្រាប់វាដែរមកយើងចង់ឲ្យវាទៅកណ្ដាលដែរយើងប្រាប់ machine auto អញ្ចឹងមកអញ្ចឹងវានឹងនាំការងាររបស់យើងលោតចូលកណ្ដាលបែបនេះក្នុងហ្នឹងណាតោះអញ្ចឹងយើងមើលតទៀតយើងត្រូវមានអីទៀតអញ្ចឹងយើងត្រូវកំណត់អក្សរកំណត់ប៊ូតុងអញ្ចឹងយើងបានរូបអញ្ចឹងហើយយើងចូលទៅកំណត់អក្សរទី1 I cafe good coffee day ចាស់យើងចូលទៅប្រកាសដោយសារក្នុងហ្នឹងគឺធាតុមួយមកប៉ែកខាងឆ្វេងដៃយើងអាចប្រកាសធាតុមួយទៀតនៅក្នុង section របស់យើងមកអញ្ចឹងយើងប្រកាស deal មួយនៅក្នុងហ្នឹងមកសម្រាប់ដាក់អីគេដាក់ text អីនឹងប៊ូតុងអញ្ចឹងយើងដាក់ថា deal dot ប្រកាស class ថា information info អញ្ចឹង class info មកពី information ព័ត៌មានបើកមកឃើញព័ត៌មាននឹងឯងអញ្ចឹងយើងដាក់ class info បែបនេះតបមកទៀតនៅក្នុងហ្នឹងយើងចូលទៅរចនាបថ class info នឹងទៀតណា info ហ្នឹងយើងត្រូវការកម្ពស់ប្រហែលដែលយើងចង់បានតើហើយឬក៏យើងចង់ឲ្យវាអូតូទេបើយើងអត់ទេយើងចូលទៅរចនាបថ info ហ្នឹងដាក់ background ចោលមួយមកណាអញ្ចឹងយើងចូលមក .info ណា info អញ្ចឹងក្នុងហ្នឹងយើងហៅ background color មកហើយនៅក្នុងការសរសេរ website យើងអាចប្រើពណ៌លើសពី3ទេដើម្បីកុំឲ្យអ្នកប្រើប្រាស់យើងមើលទៅវាស្កេស្កាស់ពិបាកមើលអញ្ចឹងគ្នាយើងប្រើពណ៌បើអក្សរប៊ូតុងហើយប៊ូតុងដូចគ្នាមកពណ៌ណាអញ្ចឹងលោកគ្រូរើសពណ៌នេះមួយសិនអញ្ចឹងយើងដាក់ពណ៌នឹងចោលតទៅមកទៀតវាអត់តន់ចេញអីទេដោយសារយើងអត់តន់ដាក់ធាតុចូលតោះអញ្ចឹងយើងនៅក្នុង class info ហ្នឹងមានអីទៀតមិញយើងក្នុង class info មានអក្សរនេះមានអក្សរ I coffee អញ្ចឹងយើងដាក់ថាអីគេអញ្ចឹងយើងប្រើ h អីគេអក្សរហ្នឹងរាងធំយើងដាក់ h1 I dot coffee តមកទៀតយើងមានអីគេអានេះយើងប្រើបន្តមកទៀតអក្សរនេះរាងតូចយើងដាក់ថា h3 នេះអក្សរធំទាំងអស់យើងសេឲ្យក៏បានយើងចាំដូរវាក៏បានណាអញ្ចឹងgood coffee good day អញ្ចឹងយើងមើលលទ្ធផលយើងសិន
chẳng dương ba này nhé sẽ xóa thống với tờ xóa thông to một tiết dương miền này tiết mánh dương miền là so kế nè so chẳng chẳng so này dương đã được trong paragraph móc bế tiếng nhưng sẽ xe mà bế cái video premium coffee made from the finest bean with passion and aiming and care. Enjoy the relaxing moment with us. Ok, là dương miền là so bài nắng chẳng dương tha cho mấy xe tâm mục là hồn chẳng thì ra là khăn ní dương sẽ tụi bây dương inter cho Chrome có về ớt cho có tọt mà Chrome mà dương đây đó thì họ là của inter lại nhỉ chẳng nó bây dương inter có về ớt cho có tọt này nè không nào chẳng không ní dương đừng rồi thì sát đầm bày thưa mấy ở Việt Nam cho mà Chrome. Ok ta dương mơ tiết dương on nữa càng nghe dương nơi miền ở bút tông tiên á bút tông thì mẹ cho chẳng bút tông với miền tag mua hai cái bút tông chẳng bút tông ấy cái explorer không nó explorer mỏ tạo cụ chấm và explorer mỏ và bút tông explorer mỏ. Ok ta lợi dương cho từ mơ xịa dương ở nhé chẳng những khơi tha là tập hợp những bàn màu mén có quần tái so ní viên nữ kiện hàng lừ chẳng dương thử cầm nọt cực bùa và đội từ từng hành cờ về cho cầu chẳng dương chỗ vừa từng ngọt nhé chẳng tí muối dương ý kế miến class info chẳng class info về sống đại từ lứ này ca nghe bởi dương nè chẳng dương vật đã về mất cầm nọt vịt về mất chẳng vịt dương thử ca thì họ 500 pixel chẳng 500 pixel về đừng cắt mà cả nạt này ở dương này dương khơi tha 500 pixel cho anh biết dương thôi về mà rồi tiền mà và chẳng nơi tại mình toàn pin chất đã bay rồi dương vô phần năng sẵn toàn một tiết hai dương ốp cầm nọt ôi về thì dương đã ô tô chân hai dương vô ô tô tổ một tiết dương khơi này dương khơi tha ca nghiệp ở dương ban phần nắng lợi dương chập ở một cờ về cho chrome chân đầm bay cờ về bán dương miền property chúng ta position chứng position dương đã về từ absoluteแบบนี้đầm bay ở viên đại thái dương ai cờ về từ truyền từ đầm bạc chẳng bên đây thá dưới chập đám cờ về chẳng mà chin là trong cái bài mà chin té nó p là dương bài position property position dương đã té bởi dương trong cờ từ đám dương bài mà chin left dương đã left thực tế bằng v square chẳng left dương vô ha sub pixel chẳng left ha sub pixel to một tiết dương trong tài liệu về mật hỗn đứa co dương trong bottom các bạn đấy bottom
ផ្នែកខាងក្រោមប្រមាណ pixel 100ចឹងឧទាហរណ៍វានឹងរាប់ចាប់ពីនេះ100 pixel ឲ្យយើងចឹងកុំលាតពីនេះពីក្រោមរូបភាពទៅនេះគឺ100 pixel តមកទៀតយើងឃើញថាអក្សរយើងវាអត់នេះវានៅរៀងជាប់គ្នាវាអត់សូវមានកម្ពស់យើងអាចបរិយាឡាញកម្ពស់វាហើយនឹងទំហំរបស់វាណាចឹងក្នុងហ្នឹងយើងរចនាបថវាតទៀតចឹងនាំឲ្យយើងបានអីគេដើម្បីដាក់កម្ពស់វាយើងមាន property មួយឈ្មោះថា line height ចឹង line height នេះយើងកំណត់វាឧទាហរណ៍20 pixel បាទ20 pixel ប៉ុណ្ណេះណា30បាទនេះចឹង30វានឹងមាន line height ពីលើមកក្រោមនេះប៉ុណ្ណឹងណាវាមានរយៈកម្ពស់ប៉ុណ្ណឹងចឹងយើងយក25មកបាទ25ចឹងយើងឃើញថាបើប៉ុណ្ណេះ25យើងអាចសំល្មមដោយឡែកអានេះវានៅធ្វើការបន្តទៀតដើម្បីឲ្យវាធ្លាក់ក្រោមអញ្ចឹងមួយទៀតយើងត្រូវបរិច្ font វាដែរដោយសារ font យើងធម្មតារបស់វាគឺវាតូចពេកអញ្ចឹងយើងត្រូវបរិច្ font វាឥឡូវយើងមើលនេះករណីដែលយើងប្រើ position absolute នេះយើងចុចទៅយើងប្រើវាទៅឃើញវាស្ដាប់តាមយើងមិញដោយសាររូបយើងអត់បានបរិច្មើលអញ្ចឹងវាធ្លាក់មើលចេះយើងមើលអត់ដឹងដល់បើកមើលធំមិនដឹងអញ្ចឹងដោយសារយើងអត់តន់ចងសម្ព័ន្ធភាពជាមួយនឹងធាតុមេរបស់វាអញ្ចឹងយើងចូលទៅចងធាតុមេអញ្ចឹងដោយសារវាជា info ជាកូនចៅរបស់ cover អញ្ចឹងនាំឲ្យយើងត្រូវដាក់ទំនាក់ទំនងរវាងinfo និង cover បាទ position អញ្ចឹងយើងដាក់ property position ដដែលក៏ប៉ុន្តែយើងប្រើពាក្យថា relative អញ្ចឹងឲ្យវាមានទំនាក់ទំនងគ្នាដើម្បីមានន័យថាយើងធ្វើការជាមួយ cover ហ្នឹងអត់ឲ្យវា load ទៅឆ្ងាយទេណាអញ្ចឹងក្នុងហ្នឹងបានវាតាក់ទងមួយគ្នាណាអញ្ចឹងយើងកំណត់ទៅវា load ទៅហើយអញ្ចឹងយើងឃើញទៀតហើយវា